សហគមន៍អេកូទេសចរជីផាតស្ថិតក្នុងភូមិជីផាតឃុំជីផាតស្រុកថ្មបាំងខេត្តកោះកុងបើភ្ញៀវទេសចរធ្វើដំណើរពីភ្នំពេញត្រូវទៅតាមផ្លូវជាតិលេខ4ឬបត់ទៅផ្លូវជាតិលេខ48ចម្ងាយប្រមាណ180គីឡូម៉ែត្រទៅដល់ជិតស្ពានអណ្ដូងទឹកស្រុកស្រះអំបិលភ្ញៀវទេសចរបត់ស្ដាំរួចបន្តដំណើរតាមផ្លូវលំក្រាលគ្រូក្រហមចម្ងាយ17គីឡូម៉ែត្ររហូតដល់ភូមិជីផាតតែម្ដងដែលប្រើរយៈពេលប្រហែល20នាទីតែប៉ុណ្ណោះឬមធ្យោបាយមួយទៀតភ្ញៀវទេសចរអាចធ្វើដំណើរតាមទូកទេសចរតាមដៃសមុទ្រក៏បានមានចម្ងាយ25គីឡូម៉ែត្រដោយប្រើពេលប្រហែល2ម៉ោងការធ្វើដំណើររបស់អ្នកទេសចរទៅកាន់តំបន់ឃុំជីផាតនេះភាគច្រើនពួកគាត់ចូលចិត្តជិះទូកព្រោះបានគយគន់នៅសម្រស់ទេសភាពផ្លៃផ្លៃជាច្រើនដែលដោះនៅអមសងខាងដងព្រែកឬដៃសមុទ្រនិងយូរយូរម្ដងបានឃើញនៅសត្វកេងកងឬសត្វកុងហើយឆ្វែលស្វែងរកចំណីនៅតាមមាត់ទឹកទេសភាពនៃតំបន់ជីផាតគឺស្រស់ត្រកាលលាតសន្ធឹងតាមដងព្រែកនិងស្ទឹងដែលមានសន្តានបាត់បានទឹកថ្លាឆ្វង់អមទៅដោយព្រៃកោងកាងនិងដើមចាក់គូឲ្យគួយគុណសម្រស់ធម្មជាតិទាំងនេះបានអន្ទងចិត្តភ្ញៀវទេសចរឲ្យទៅកាន់ទីនោះដោយមិនចេះចិនណាយនិងរំសាយអស់នៅទុកកង្វល់បច្ចុប្បន្នជីផាតបានចាត់ទុកជាតំបន់អេកូទេសចរដ៏សំខាន់និងទាក់ទាញបំផុតសម្រាប់ភ្ញៀវមកធ្វើទេសចរបែបផ្សងព្រេងសិក្សាស្រាវជ្រាវពីបុរាណវិជាប្រពៃណីវប្បធម៌អរិយធម៌និងធម្មជាតិនៃសត្វព្រៃជាដើមដែលធ្វើឲ្យប្រជាពលរដ្ឋនៅតំបន់នោះមានការរីករាយគណៈដែលបានទទួលផលប្រយោជន៍យ៉ាងច្រើនពីតំបន់អេកូទេសចរមួយនេះបើតាមលោកទូសុផានីប្រធានគម្រោងសហគមន៍អេកូទេសចរនៃអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានដឹងថាបន្ទាប់ពីបង្កើតជាសហគមន៍អេកូទេសចរជីផាតចាប់តាំងពីឆ្នាំ2007មករហូតមកដល់បច្ចុប្បន្នតំបន់នេះបានកែប្រែនិងអភិវឌ្ឍច្រើនគួរឲ្យកត់សម្គាល់ទាំងសេដ្ឋកិច្ចនៅក្នុងមូលដ្ឋានទាំងហេដ្ឋារចនាសម្ព័ន្ធនិងទាំងធនធានធម្មជាតិជាដើមយើងប្រៀបធៀប10ឆ្នាំមុនរហូតដល់ឥឡូវចំនួនសត្វព្រៃដែលនៅក្នុងព្រៃនេះមានការកើនឡើងគួរឲ្យកត់សម្គាល់តាមរយៈរបាយការណ៍ពីក្រមល្បាតរបស់សហគមន៍តាមរយៈរូបភាពពីកាមេរ៉ាត្រាប់ដែលយើងបានដាក់នៅក្នុងព្រៃយើងឃើញថាមានការកើនឡើងគួរឲ្យកត់សម្គាល់ហើយចំនួនព្រៃឈើតំបន់វាលមួយចំនួនដែលត្រូវបានកាប់ជាង10ឆ្នាំមុននោះត្រូវបានដុះឡើងវិញបាទយើងឃើញថាមានភាពខៀវនិងស្រស់បំព្រងហើយចំណុចមួយទៀតការរីកចម្រើននោះគឺទៅលើផ្នែកការយល់ដឹងផ្នែកបរិស្ថានក៏ដូចជាចំណេះដឹងទូទៅរបស់ប្រជាពលរដ្ឋនៅទីនេះគាត់មានការយល់ដឹងអំពីថាអ្វីជាឱកាសនៃការពង្រឹងសមត្ថភាពផ្នែកជំនួយនិងពង្រឹងសមត្ថភាពទៅលើជីវភាពរបស់ពលរដ្ឋតាមរយៈការបង្កើតនៅគំនិតថ្មីការបង្កើតនៅជំនួយថ្មីបាទហើយជាក់ស្ដែងបងប្អូនអាចសង្កេតឃើញនៅតាមដងផ្លូវនេះឃើញមានផ្ទះធំៗដែលមានការសាងសង់នេះគឺ10ឆ្នាំមុនមិនមានច្រើនទេអញ្ចឹងទេបាទជីផាតជាឃុំមួយដែលមានបែងចែកភូមិចំនួន4គឺភូមិកំឡតភូមិចំស្លាភូមិជីផាតនិងភូមិទឹកល្អក់ប្រជាជនសរុបមានចំនួន633គ្រួសារស្មើនឹង2503នាក់ដែល332គ្រួសារបានក្លាយជាសមាជិកនៅក្នុងសហគមន៍អេកូទេសចរជីផាតសម្រាប់ការស្នាក់នៅរបស់ភ្ញៀវទេសចរសហគមន៍បានរៀបចំឲ្យមានផ្ទះស្នាក់នៅរួមនឹងប្រជាជនចំនួន11ខ្នងដែលស្មើនឹង36បន្ទប់បង្កាឡូ7ស្មើនឹង45បន្ទប់នឹងផ្ទះសំណាក់ចំនួន14ស្មើនឹង42បន្ទុំសហគមន៍អេកូទេសចរជីផាតរកចំណូលពីវិស័យទេសចរបានសរុបចំនួន1លានដុល្លារគិតចាប់តាំងពីឆ្នាំ2007ដល់ឆ្នាំ2019ដោយជាទូទៅគឺបែងចែក 80% ទៅដល់ដៃប្រជាជននិង 20% ទៀតសម្រាប់សហគមន៍ថវិកាពីបានពីភ្ញៀវទេសចររយៈពេលតាំងពីការកកើតមកនេះវាជាង1លានដុល្លារហើយនៅក្នុងចំនួននេះ 80% គឺបានទៅដល់ដៃផ្ទាល់ទៅដល់ប្រជាពលរដ្ឋមូលដ្ឋានដែលយើងមានសមាជិកសហគមន៍ដែលបានចុះកិច្ចព្រមព្រៀងជាមួយនឹងសហគមន៍នេះចំនួន332គ្រួសារក្នុងចំណោម633គ្រួសារបាទហើយការអភិវឌ្ឍទី2ការរីកចម្រើនទី2នេះគឺផ្នែកហេដ្ឋារចនាសម្ព័ន្ធយើងឃើញថាបើប្រៀបធៀប10ឆ្នាំមុន
យើងមិនបានមានផ្លូវនៅខាងមុខនេះទេហើយចំណាយការចំណាយពេលនៃការធ្វើដំណើរតាមផ្លូវគោកពីផ្លូវជាតិ48មកដល់នេះយើងចំណាយរយៈពេល3ម៉ោង4ម៉ោងឯណោះបាទហើយពីមុនមកយើងអត់អាចធ្វើដំណើរតាមផ្លូវគោកបានទេគឺបានតែតាមផ្លូវទឹកទេពាក់ព័ន្ធក្នុងរឿងនេះដែរលោកអនសវណ្ណប្រធានសហគមន៍អេកូទេសចរនៃអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានដឹងដែរថាតំបន់នេះកាលពីជាង10ឆ្នាំមុនប្រជាជនជាង 80% ប្រកបរបរបរបាញ់សត្វតាមរយៈការបង្កើតតំបន់ជីផាតឲ្យคล้ายជាកន្លែងអេកូទេសចរនេះមកបានធ្វើឲ្យជីវភាពរបស់ប្រជាជនក្នុងសហគមន៍ទាំងមូលបានផ្លាស់ប្ដូរមុខមាត់ថ្មីដែលធ្លាប់ពឹងអាស្រ័យតែទៅលើការកាប់ព្រៃឈើបរបាញ់សត្វក៏បានផ្លាស់ប្ដូរស្ទើរតែ 100% មកប្រកបរបរបែបទេសចរវិញតាមការណែនាំរបស់សហគមន៍ក៏ដូចជាស្ថាប័នពាក់ព័ន្ធដែលមានសមត្ថកិច្ចមួយចំនួនការកែប្រែនិងផ្លាស់ប្ដូរខ្លាំងតាក់ទងជាមួយនឹងការប្រកបមុខរបរចិញ្ចឹមជីវិតក្នុងសហគមន៍ប្រជាជននៅក្នុងសហគមន៍អេកូទេសចរជីផាតយើងគឺឥឡូវគាត់ឈប់អីបានថា 95% នៃប្រជាជនក្នុងមូលដ្ឋានយើងគឺគាត់ឈប់ទៅបរបាញ់សត្វព្រៃហើយទី1គឺការមានសហគមន៍យើងគឺយើងអត់គ្រប់តរយើងបានថាយើងការពារក៏ដូចជាអភិរក្សនៅតំបន់នៅធនធានរបស់យើងឲ្យបានច្រើនបានថាយើងប្រើផ្លូវច្បាប់ក៏ដូចជាណែនាំគាត់ឲ្យគាត់យល់ដឹងពីការទុកដាក់នឹងថែរក្សាយើងមានអង្គការសម្ព័ន្ធមិត្តសត្វព្រៃនិងក្រសួងបរិស្ថានក៏ដូចជាក្រសួងមានសមត្ថកិច្ចដែលពាក់ព័ន្ធទាំងអស់គាត់ជួយនៅពីក្រោយយើងយើងជាអ្នកដើរតួមួយគាត់ផ្ទាល់ហើយខាងក្រោយអីផ្សេងផ្សេងគឺគាត់ជាអ្នកជួយនៅបច្ចេកទេសក៏ដូចជាអីផ្សេងផ្សេងដែលគាត់អាចជួយមកសហគមន៍យើងបានក្នុងការណែនាំក៏ដូចជាបានន័យថាអប់រំទៅដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឯកឧត្តមនេតផេត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅក្នុងដំណើរដឹកនាំប្រតិភូទស្សនកិច្ចខេត្តកោះកុងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី9ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2020កន្លងទៅថាវាជាជោគជ័យមួយរបស់សហគមន៍អេកូទេសចរនៃអង្គការសម្ព័ន្ធមិត្តសត្វព្រៃស្ថិតនៅក្នុងឃុំជីផាតស្រុកថ្មបាំងខេត្តកោះកុងដែលបានប្រែក្លាយតំបន់ដែលធ្លាប់តែទទួលរងនឹងការបំផ្លិចបំផ្លាញធនធានធម្មជាតិហើយប្រជាពលរដ្ឋងាកមកចូលរួមថែរក្សាការពារវិញនេះបង្ហាញថាពួកគាត់បានយល់ដឹងពីតម្លៃធនធានធម្មជាតិដែលជាកំណប់មហាសាលមិនអាចកាត់ថ្លៃបានហើយគោលដៅសំខាន់របស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការការពារតំបន់អភិរក្សរបស់យើងឲ្យបានគង់វង្សនេះគឺក្នុងទិសដៅមួយប្រែក្លាយតំបន់ដែលមានសក្តានុពលទេសចរបង្កើតទៅជាតំបន់ទេសចរធម្មជាតិហើយផ្ដល់ផលប្រយោជន៍ទៅឲ្យប្រជាពលរដ្ឋដូចជាករណីសហគមន៍អេកូទេសចរជីផាតជាដើមដែលនៅកន្លែងហ្នឹងគឺបងប្អូនប្រជាពលរដ្ឋគាត់ទទួលបានផលចំណូលដល់ពួកគាត់ហើយប្រជាជនរហូតដល់95% ដែលពេលនេះគឺពួកគាត់រីករាយសប្បាយចិត្តនឹងទទួលបានផលពីអេកូទេសចរនេះហើយពីទេសចរធម្មជាតិពីការដែលទស្សនាសត្វព្រៃពីសំណាក់បងប្អូនជាប្រជាពលរដ្ឋតាមរយៈការផ្ដល់បទសម្ភាសជាប្រជាសហគមន៍កញ្ញាសុស្រីមុំរស់នៅក្នុងឃុំជីផានបានលើកឡើងថាកាលពីមុនប្រជាពលរដ្ឋរស់នៅទីនេះភាគច្រើនបានពឹងអាស្រ័យសំខាន់ក្នុងការប្រកបរបរចិញ្ចឹមជីវិតគឺអនុផលព្រៃឈើនិងបាញ់សត្វប៉ុន្តែបច្ចុប្បន្ននេះពួកគាត់បានផ្លាស់ប្ដូរច្រើនបន្ទាប់ពីចូលជាសហគមន៍ដោយពួកគាត់បានប្រែក្លាយពីការកាប់ព្រៃឈើបាញ់សត្វមកបង្កើតមុខរបរលើវិស័យទេសចរវិញដូចជាសេវាទូកសេវាម៉ូតូឌុបនាំភ្ញៀវលក់ម្ហូបអាហារនំចំណីលក់របស់របរប្រើប្រាស់ផ្សេងៗនិងធ្វើផ្ទះសំណាក់សម្រាប់ភ្ញៀវទេសចរជាដើមនៅក្នុងសហគមន៍ខ្ញុំឲ្យមានភាពរីកចម្រើនដល់ប្រជាពលរដ្ឋកាត់បន្ថយការចូលព្រៃបរបាញ់សត្វបែរជាមករកស៊ីនៅក្នុងតំបន់ទេសចរដើម្បីពង្រឹងសេដ្ឋកិច្ចក្នុងភូមិឲ្យមានភាពរីកចម្រើនខ្ញុំក៏សង្កត់ថាឥឡូវនេះវាមានហេដ្ឋារចនាសម្ព័ន្ធជាច្រើនដូចជាមានភ្លើងមានទឹកមានភ្លើងដិតដល់អត់ខ្វះខាតដោយកាលមុនកាលមុនយើងអត់មានភ្លើងអីចូលមកដល់ហើយអ្នកស្រីម៉ៅលីនជាប្រជាសហគមន៍មួយរូបទៀតបានបង្ហាញពីមោទនភាពតំបន់នេះដោយអះអាងថាបច្ចុប្បន្នជាតំបន់ទេសចរដ៏មានភាពទាក់ទាញច្រើនកន្លែងទីនេះមិនត្រឹមតែជួយរកចំណូលដល់ជីវភាពអ្នកស្រីតាមរយៈភ្ញៀវទេសចរប៉ុណ្ណោះទេប៉ុន្តែក៏ជាទឹកដីស្រស់ស្អាតបែបធម្មជាតិគួរជាទីចង់រស់នៅថែមទៀតផងរីចម្រើនមកដូចថាសហគមន៍គាត់ចេះបើកកន្លែងសហគមន៍ហ្នឹងទៅហ៎ដូចថាក
ការងារឲ្យអ្នកក្នុងស្រុកក្នុងភូមិធ្វើណាដំបូងឡើយមានតែសហគមន៍ហ្នឹងឯងគាត់ទៅរបៀបគាត់បង្កើតសហគមន៍មួយដើម្បីណែនាំឲ្យភ្ញៀវស្គាល់តំបន់យើងឯងមានកន្លែងដើរលេងមានអីតែឥឡូវហ្នឹងវាស្គាល់បានច្រើនគ្នាអញ្ចឹងទន្ទឹមនឹងនេះដែរឯកឧត្តមរដ្ឋលេខាធិការក្រសួងបរិស្ថានក៏បានបង្ហាញការកោតសរសើរចំពោះកិច្ចសហប្រតិបត្តិការនឹងការអនុវត្តច្បាប់កន្លងមករបស់អាជ្ញាធរដែនដីនិងភាគីដែលពាក់ព័ន្ធនៅក្នុងតំបន់ការពារធម្មជាតិរបស់កម្ពុជាជាពិសេសក្នុងខេត្តកោះកុងពោធិ៍សាត់និងកំពង់ស្ពឺដោយក្នុងនោះក្រុមការងារអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានផ្តោតលើការការពារសក្តានុពលបរិស្ថាននិងធនធានធម្មជាតិក្នុងតំបន់ឧទ្យានជាតិក្រវាញខាងត្បូងតាតៃនិងក្រវាញកណ្ដាលឯកឧត្តមបានចាត់ទុកថាកិច្ចសហការល្អនិងការអនុវត្តច្បាប់ប្រកបដោយប្រសិទ្ធភាពក្នុងតំបន់ការពារធម្មជាតិនេះពិតជាមានសារៈសំខាន់ណាស់ក្នុងកិច្ចការពារបរិស្ថានការការពារធនធានធម្មជាតិការអភិវឌ្ឍជីវៈចម្រុះសម្ដៅការរស់នៅដោយចីរភាពជាមួយគ្នានេះដែរក្រសួងបរិស្ថានបានវិដំឡៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់អង្គការសម្ព័ន្ធមិត្តសត្វព្រៃដែលកន្លងមកបានសម្របសម្រួលនិងសហប្រតិបត្តិការយ៉ាងល្អជាមួយក្រសួងបរិស្ថានបាទសូមជម្រាបថាបច្ចុប្បន្ននេះក្រសួងបរិស្ថានរបស់យើងគឺយើងកំពុងតែគ្រប់គ្រងនិងអភិរក្សផ្ទៃដីចំនួន7.3 លានហិកតាដែលនៅក្នុងនោះគឺមានសហគមន៍តំបន់ការពារធម្មជាតិដែលរស់នៅក្នុងនឹងហើយនឹងនៅជាប់តំបន់នឹងគឺមានចំនួន169កន្លែងដែលសហគមន៍ទាំងអស់នេះគឺយើងចាំបាច់ត្រូវពង្រឹងអំពីតួនាទីរបស់គាត់នៅក្នុងការការពារនិងអភិរក្សធនធានធម្មជាតិពីព្រោះធនធានធម្មជាតិដែលនៅក្នុងតំបន់របស់គាត់គឺជាទ្រព្យសម្បត្តិរបស់ពួកគាត់ទី2គឺការកាត់ផ្ដាច់នៅមុខរបររបស់គាត់ដែលពឹងអាស្រ័យទៅលើធនធានធម្មជាតិមកជាការបង្កើតការងារថ្មីបង្កើតចំណូលថ្មីសូមបញ្ជាក់ថាតំបន់សហគមន៍អេកូទេសចរជីផាតមានកន្លែងស្រស់ស្អាតគួរឲ្យចង់ទស្សនាកំសាន្តចំនួន15កន្លែងក្នុងនោះរួមមានទឹកធ្លាក់ឆាយខ្ពស់ទឹកធ្លាក់អូមលូទឹកធ្លាក់អូវេតទស្សនាតាមទូកមើលព្រៃលិចទឹកដំណើរកំសាន្តតាមគោយន្តដំណើរកំសាន្តបែបផ្សងព្រេងទស្សនាមឈូសបុរាណពីកបុរាណទស្សនារូបប្រជីវដំណើរកំសាន្តតាមរយៈកង់និងម៉ូតូមើលអំពិលអំពែកមើលថ្ងៃរះមើលថ្ងៃលិចមើលសត្វព្រៃនិងចាក់បង្កងតាមដងព្រែកជាដើម។